mình vị tí na để dương mình ai phong giặt ba trên thử phong giặt không mấy là nhà làm bày cả មក63កន្លះ và cùng ស្វាគមន៍ជានិច្ចអូខេឲ្យតែហ៊ានចុះមក63កន្លះស្វាគមន៍ជានិច្ចនេះគឺជាសម្ដីរបស់មឿនមេឃាកូនប្រុសអត្តរីកែងឆេះចង្គង់ទឹកអេវថងគាត់បាននិយាយស្ដីតែម្ដងមិនជួបគាត់ហើយបងជួបគាត់ហើយតៃម៉ូឲ្យតែហ៊ានឡើងមកឬក៏ចុះមក63កន្លះចាំស្វាគមន៍24ម៉ោងហើយនេះគឺជាកិច្ចសម្ភាសខ្ញុំជាមួយនឹងមេឃាផ្ទាល់តែម្ដងបងទៅទស្សនាទាំងអស់គ្នាទេស្រង់តៃម៉ូឡើងមក63អែមិនដែរពេញលេងbây giờ ពេញលេងអត់ bây បើសិនឡើងមកពេញបើឡើងមកទទួលហ៎អាយ៉ា ta học biết tới rồi អីគេ bò em ta học biết tới rồi បើឲ្យទៅ62អត់ទៅ còn học bây giờ là khởi tới mà អញ្ចឹង បើឲ្យតៃម៉ូឡើងមក63កន្លះអូខេ អូខេបងវាយមក quay trong chứ nha វាយចង់ឈ្នះអូ quay trong cha nhỉ តែបើថាឲ្យឡើងបន្តិចចុះបន្តិចដូចគ្នាអត់ទេ nhớ em cho mồi អូយើងវាយ5 nhóm học phém học bảy 63តែបើឲ្យក្រោម63ហ្នឹងអត់លេងទេ អនឯងគិតមើលមៀតរបស់តៃម៉ូគីឡូប្រហែល học bốn học phém 65ដែរណា ta học bốn 63កន្លះហ្មមដូចគ្នាណាចង់មកដូចគ្នាពេញលេងលឿនដូចគ្នាណា mình ហើយឡូវថាបើមានតៃម៉ូប៉ុណ្ណឹងថា64 65ចុះសម្រាប់គីឡូស៊ីនរបស់នេះគេ67 mà អូចុះច្រើន chứ mình ha អញ្ចឹងមកចុះទៅលេងមួកហើយទៅលេងមុខហើយ và cái bậc cốt trong chứ trong tràn gì chẳng hay thầm học bay cả lá khả năng bàn បងជឿថាប្រហែលជាអាចទៅរួចព្រោះបងគិតថាតៃម៉ូ ôi dương ở trong miền cả lăng là cùng một con bà dương thư từ lâu ó tới ở miền cả lăng bay một con កត់សម្គាល់មើលឃើញក្បាច់សម្រាប់ណារបស់តៃម៉ូរៀងគ្រោះថ្នាក់ជាងគេសម្រាប់មេឃា ấy kia mà tắc mình mua bọ chưa từ rồi ấy អានឹងខ្មែរយើងអត់ដឹងហៅអីទេអាហ្នឹង và បកជ័យទេ bọ chị បកជ័យប្រហែលចូលវ៉ាន់ថងលើកទី2ដូចជាចូលពេញណាតែដូចជាមិនសូវធ្ងន់ប្រហែលជាវ៉ាន់ថងអាចចេះបិទ và អញ្ចឹងមេឃាក៏ប្រហែលចេះបិទដែរហ្នឹងអាហ្នឹងអាចមើលមេឃាសាក់ធ្លាប់គិតទេថាបើសិនតែមានក្បាច់នឹងចូលមកលើខ្លួនណាបិទចឹង phu nhưng có phép bây giờ nhóm thọp thử phu nhưng có phép hai chứ mình vị tí na để dương mình ai phong giặt ba trên thử phong giặt không mấy là nhà làm bày cả អូត្រូវព្រោះបងនឹកឃើញកាលនៅចិនវៃឃីកពេលហ្នឹងគឺអាញាកដាអំបាយឲ្យគេព្យាយាមថែមកលើមេឃាពេលហ្នឹងសំខាន់អវៈវៃអែមអូខេអញ្ចឹងចុងក្រោយបើសិនជាចុះមក63កន្លះ và cùng ស្វាគមន៍ជានិច្ចអូខេអរគុណច្រើនមេឃាអរគុណ